ដេតខោអាវដេខោអាវបោះទៅពេញទៅអីចឹងណាខោអាវនិយាយរួមថាភាច្រើនសាមញ្ញសាមញ្ញខ្មែរគេថាខោអាវរយការតែចាស់មុនខ្ញុំអង្គុយដេខ្ញុំតយ៉ាខ្ញុំតយ៉ាដាក់ប៉ាំងស្័យដេណាតែបើកថ្ងៃក្តៅខ្លាំងដេអត់កើតទេអីចឹងអញ្ចឹងឈប់សិនឈប់ដេទៅផ្ទះគេយប់ឡើងមកខ្ញុំដេបើមិនផ្ទះវាក៏វាត្រជាក់អញ្ចឹងខ្ញុំធ្វើបានពេញហូតបានខោច្រើនមិនក៏មិនក៏វាកើនជាងមុនណាព្រោះវាពីលើមកក៏វាមិនសូវក្តៅខ្លាំងដែរនិយាយរួមថាវាមិនត្រជាក់ស្រេបដូចមិនសិនត្រជាក់ហ្មងឯណាអានេះវាត្រជាក់ជាងផាំងអាស័យយើងឆ្ងាយភាច្រើនតែគេមកសុំមើលគេមកឈរមើលមកអីអញ្ចឹងភាច្រើនគេថាដៃគេល្អល្អដែរឃើញឈើឃើញអីដែលយើងតែថាគេវាយជាងវាយគេថាធ្វើប៉ុណ្ណឹងវាមិនសោះឲ្យលុយទេ